ប្រសាមួយណារោគចំណីមិនបានសោះក៏នឹកឃើញល្បិចមួយទៅដើរទៅមាត់បឹងសម្រក់ទឹកភ្នែកក្តាមឃើញដូច្នេះក៏សួរថាតើលោកពូមានរឿងអ្វីក្រសាតបក្មួយអើយពូកាន់សើហើយមិនស៊ីសត្វទៀតទេដើមសួរបន្តហេតុអ្វីពូកាន់សិលរសាឆ្លើយពូកើតរហូតដល់ចាស់នៅបឹងនេះបានឮគ្រូទាយនិយាយថាដំណើរពីនេះទៅ12ឆ្នាំទៀតនឹងគ្មានភ្លៀងទេបឹងនេះនឹងត្រូវស្ងួតហួតហែងគ្រប់យ៉ាងត្រូវវិនាសតើពូកាន់សិលនឹងយំដូច្នេះក្តាមត្រីអណ្ដើកនាំគ្នាភ័យស្លន់ស្លោក៏សួរទៅក្រសាថាតើពួកយើងត្រូវធ្វើយ៉ាងម៉េចដើម្បីជាផុតពីភ័យនេះក្រសាតបមិនអីទេនៅចិត្តមានបឹងធំមួយពូនឹងចម្លងអ្នកទាំងអស់គ្នាទៅទីនោះហ្វូងមេឆាជាច្រើនជឿជាក់ទៅក្រសាហើយត្រូវក្រសាបោយកទៅស៊ីម្ដងមួយម្ដងមួយនោះដល់ថ្ងៃមួយក្រសាគិតថាអញស៊ីតែត្រីរាល់ថ្ងៃឥឡូវនេះអញសារសជាតិតាមម្ដងមើលកាត់ហើយក៏ឲ្យក្តាមជិះលើខ្នងហាទៅកន្លែងដោយវាតែងតែបាក់យកត្រីទៅស៊ីក្តាមគ្រាន់តែឃើញគំនរឆ្អឹងត្រីក៏យកហៃកាឲ្យប្រើដង្គៀបកក្រសាស្លាប់ក្នុងពេលនោះទៅគំនរអាប់រមួយកុំទាន់ជឿចោលគ្រាន់តែបដិញ្ញាថាឈប់លួច2បញ្ជូនមនុស្សធ្លាប់ធ្វើអាក្រក់3កុំទៅចុកមនុស្សទាំងអស់ថាឈ្មោះនឹងយើងព្រោះមានមនុស្សមួយចំនួនមិនទាន់ក្បត់ព្រោះមិនមានឱកាសសូមអរគុណសុខភាពល្អ។